ប្រសម្ច្ចិកអមរិកប្រឆាំងការចោទអាបថាជាមួយឥណ្ឌូនេស៊ីក្រៃបារំចោទពាក្យពន់ជាមួយចិនរឿងរ៉ែនីកែល ជាប្រដ្ឋសមាជិកអាមេរិកមួយចំនួនបានប្រឆាំងនឹងការចចកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកថា FTA ជាមួយនឹងប្រទេសឥណ្ឌូនេស៊ីដោយពួកគេលើកឡើងអំពីការព្រួយបារម្ភថាកិច្ចព្រមព្រៀងនេះអាចពាក់ពន្ធទៅនឹងការឧបត្ថម្ភធនអរ៉ានីកែលដ៏មហាសាលជាប្រដ្ឋសមាជិកអាមេរិកបានបញ្ឆោតនៅក្តីបារម្ភថាកិច្ចព្រមព្រៀងនេះអាចនឹងមានប្រយោជន៍ពាក់ព័ន្ធទៅនឹង ការឧបត្ថម្ភទុនដល់គំរោងផាលាត់រុយជនអគិសនីរបស់ឥណ្ឌូនេស៊ីដែលមានការជាប់ពាក់ព័ន្ធជាមួយចិនប្រសេដ្ឋសាធារណរដ្ឋអាមេរិកបានប្រឆាំងនឹងការចោះហាត់លេខាលึกខិតព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយប្រទេសឥណ្ឌូនេស៊ីក្រោយបារម្ភប្រទេសនេះមានការទទួលបានអត្ថប្រយោជន៍ដោយប្រយោលពីការឧបត្ថម្ភទុនពាក់ព័ន្ធតំណឹងរ៉ែនីកែលដែលបំរើឲ្យការផាលាត់រុយជនអគិសនីក្រោមកិច្ចសហការរវាងឥណ្ឌូនេស៊ីនិងចិន សមាជិកអមរេចមួយចំនួនបានដាក់លិខិតនេះទៅកាន់ការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកក៏ដូចជាទៅកាន់លោកស្រី Genevieve Land រដ្ឋមន្ត្រីរតនាគារជាតិនិងថ្នាក់ដឹកនាំក្រសួងមួយចំនួនទៀតដើម្បីបញ្ជាក់អំពីក្តីបារម្ភនេះសមាជិកប្រសิทธิภาพបានតើស្គាល់ថាឥណ្ឌូនេស៊ីបានដើតតួនាទីជាយុទ្ធសាសនៅក្នុងតំបន់ Indo-Pacific និងមានសារៈសំខាន់ណាស់ក្នុងការคลายជាដៃគូតាមរយៈក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific ដើម្បីវិបលភាពប៉ុន្តែ សិនបើការពង្រឹកត្រូវបានចាត់តុក ថាជាចាំបាច់វាគួរតែចំពោះតែរដ្ឋប្រទេសដែលមានភាពរងមមលើការងារសិទ្ធិមនុស្សនិងស្តង់ដារបរិស្ថានខ្ពស់ប្រសិនបើការរៀបរៀងនេះដំណើរការដោយមិនអាចឈានដល់ការរកច្រកចែងបាននោះគឺជាឧបសគ្គធំមួយសម្រាប់មហាជាតារបស់ប្រទេសឥណ្ឌូនេស៊ីក្នុងការបង្កើនទូន िती របស់ខ្លួនក្នុងនាមជាអ្នកផលិតអារ៉ៃនីកែលដ៏ធំបំផុតរបស់ពិភពលោកដើម្បីក្លាយជាមជ្ឈមណ្ឌលដ៏សំខាន់នៅក្នុងខ្សែចរវាក់ផ្គត់ផ្គង់រតនៈអកេសនី អកេដង់តានីកែលរួមជាមួយនឹងសារធាតុលីចូមគឺជាសមាសធាតុសំខាន់នៅក្នុងអាគុយរថយន្តអគ្គិសនីដែលចិនកំពុងតែធ្វើកិច្ចការនេះកិច្ចប្រជុំព្រ ни ជ្ជកម្មរវាងអាមេរិកនិងឥណ្ឌូនេស៊ីបានទទួលសញ្ញាវិ ਚ មាននៅពេលដែលលោកស្រីកាមាឡា ஹ ារីសអនុប្រធានាធិបតីអាមេរិកបានធ្វើទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីនៅក្នុងខែកញ្ញាឆ្នាំ2022